សម uh, ្ដេចអគ្គមហាបុញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃប្រារាជ្យជាអ្នកកម្ពុជាបានជួបពិភាក្សាកាញីទ្វេភាគីជាមួយឯកឧត្តមវ៉ាឈឺតតាប៊ីលអាឡាមៃប្រធានរដ្ឋសភាប្រទេសម៉ារុកនាល្ងាចថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022នៅវិមានរដ្ឋសភានៅក្នុងពេលដែលឯកឧត្តមប្រធានរដ្ឋសភាបានដឹកនាំគណៈប្រតិភូចូលរួមមហាសន្និបាតអន្តរសភាអាស៊ាន ដែលសភាកម្ពុជាធ្វើជាម្ចាស់តែកឥណ្ឌอมរាជិតតាបិលអាឡាមៃបានអបអសាទរចំពោះសម្តេចប្រធានរដ្ឋសភាដែលបានដឹកនាំមហសន្និបាតអាយប៉ាទទួលបានជោគជ័យឥណ្ឌอมបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចប្រធានរដ្ឋសភាក៏ដូចជារដ្ឋសភាកម្ពុជាដែលបានគ្រប់គ្រងដល់សភាម៉ារុកបានធ្វើជាសភាប្រទេសសង្កេតការអាយប៉ា នឹងបានទទួលបដិសន្តរការកយ៉ាងកក់ក្តៅដល់គណៈព្រឹទ្ធបុរសសភាម៉ារុកឯកឧត្តមរាជតាប៊ីលអាឡាមៃបានលើកឡើងពីតំណែងតម្ងងដល់អររវាងប្រទេសទាំងពីរដែលមានតាំងពីយូឡុងណាស់មកហើយកម្ពុជានិងម៉ារុកជាប្រទេសរីជិយនិយមដូចគ្នានឹងបានស្គាល់សົບទុកគ្នាទៅវិញទៅមក ដើម្បីពង្រឹងពង្រីកចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការសហភាពប្រជាជាតិទាំងពីរឲ្យកាន់តែរឹងមាំបន្តទៀតឯកឧត្តមប្រធានរដ្ឋសភាបានគ្រប់អញ្ជើញសម្ដេចប្រធានរដ្ឋសភាទៅបំពេញទស្សនកិច្ចនៅប្រទេសម៉ារ៉ុកនៅពេលវេលាសម្ស្របណាមួយសម្ដេចអគ្គមហាបុពុទ្ធិយចក្រីហេងសំរិនបានទទួលយកការគ្រប់អញ្ជើញរបស់ឯកឧត្តមប្រធានរដ្ឋសភានិងបានមានប្រសាសន៍លើកឡើងថា ដំណើរទស្សនកិច្ចរបស់អាយដោមប្រធានរដ្ឋសាភ ীয় និងគណៈប្រតិភូជាន់ខ្ពស់រដ្ឋសាភ ীয় ម៉ារុកនាពេលនេះពិតជាបានផ្តល់នូវកិត្តិយសសម្រាប់ប្រទេសកម្ពុជានឹងឆ្លှោះបញ្ចាំងឲ្យឃើញពីការបន្តពង្រឹងនិងពង្រឹកទំនាក់ទំនងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសយើងទាំងពីរកម្ពុជាម៉ារុកឲ្យកាន់តែប្រសើរឡើងថែមមួយកម្រិត វត្តមានរបស់គណៈប្រតិភូសមាជិកមកនៅក្នុងមហាសន្និបាត IPA លើកទី43ក្នុងនាមជាសមាជិកសង្កេតការបានលើកទឹកចិត្តនិងរួមចំណែកគាំទ្រដល់សមាជិកកម្ពុជាក្នុងអាណត្តិប្រធាននៃមហាសន្និបាតឲ្យបំពេញកាតព្វកិច្ចប្រកបដោយជោគជ័យឆ្លៀតនៅក្នុងឱកាសនោះសម្តេចប្រធានរដ្ឋសភាបានលើកទឹកចិត្តនូវគាំទ្ររីកវត្តភិบาลប្រទេសទាំងពីរ កម្ពុជាម៉ារ៉ុកឲ្យបន្តពង្រឹងនិងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការឲ្យការតែល្អប្រសើរនិងស៊ីជ្រៅជាពិសេសលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរនិងអប់រំជាដើមដើម្បីនាំមកនៅឧត្តមប្រយោជន៍សម្រាប់ប្រជាជាតិទាំងសងខាង